channel Sonkex សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាទីរាប់បានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តខ្លីៗផលិតកម្ម Sunday មិនបិទភ្នែកមើលនាយជើមរងអយុត្តិធម៌ទេឥឡូវចេញមុខសួររកយុត្តិធម៌ឲ្យនាយជើមប្រិយមិត្តដឹងរួចមកហើយថារឿងរ៉ាវរបស់នាយជើមដែលត្រូវបានបរោះតែជាកីឡាករបាល់ទាត់មួយរូបប្រើអំពើហិង្សាដាក់យ៉ាងដំណំដោយសារតែរឿងតាកតោងសង្សារគេហើយមិនទាន់ដោះស្រាយគ្នារួចរាល់នោះទេក្នុងនោះដែរកាលពីប៉ុន្មានម៉ោងមុននេះបានបែកភ្លេងវីដេអូមួយដែលបង្ហាញពីទស្សនវិជ្ជាពេលដែលនាយជើមត្រូវគេដេញវាយព្រមទាំងស្រែកសុំទោសតែបែរជាមានតែអ្នកឈរមើលមិនព្រមចូលជួយធ្វើឲ្យប្រេនប្រេនឃើញហើយទុកអារម្មណ៍មិនអាណិតដល់តារារូបនេះមិនបានទេដោយឡែកដោយទ្រាំមិនបានផលិតកម្ម Sunday បានចេញមុខឈឺឆ្អាលមកហោះរូបថតរបស់នាយជើមមួយសន្លឹកនឹងសារមានន័យថាអយុត្តិយុត្តិធម៌មានទីក្នុងនោះដែរបណ្ដាញអ្នកគ្រប់គ្រងទាំងអស់ពិតជាមិនសុខចិត្តនិងមិនអាចឈរអោបដៃមើលបែបនេះទេដោយជន់ដៃដល់ត្រូវតែមកទទួលទុកតាមផ្លូវច្បាប់ព័ត៌មានទី2អ្នកនាងអ៊ីតយំរៀបរាប់ហួសចិត្តព្រោះឈ្មោះថាមិនបរោះអើក្រហមមិនអត់ជួយគ្នាសោះមានវីដេអូបៃលិនយ៉ាងណាមិញនៅមុននេះបន្តិចស្រីអ៊ីតតារាកំប្លែងដល់3នឹងត្រូវជាមីងបង្កើតរបស់នាយជើងក៏បានចេញមុខធ្វើការឡាយវីដេអូរៀបរាប់អំពីទឹកភ្នែកអំពើហេតុការដែលបានកើតឡើងខណៈដែលនាយជើងក្រោយពីបានត្រឡប់មកពីហាត់ប្រាណវិញក៏មកកាន់ហាងម៉ាសាមួយកន្លែងដែលនៅជិតផ្ទះបងប្អូនប្រមាណជាង200ម៉ែត្រក៏ស្រាប់តែពេលចុះពីឡានភ្លាមនោះជន់បង្កក៏បានយកដំបងមកវាយលើនាយជើងតែម្ដងភ្លាមនោះនាយជើងក៏បានរត់ចូលទៅក្នុងហាងម៉ាសាមួយកន្លែងហើយជន់បង្កក៏បានចូលទៅតាមនឹងបានគំរាមបាញ់និងកាប់ថែមទៀតផងអ្វីដែលគួរឲ្យសោកស្ដាយជាខ្លាំងនោះក្នុងហេតុការណ៍នេះបែរជាមិនមានអ្នកចូលជួយទាល់តែសោះសូមរំលឹកឡើងវិញថាជន់ដៃដល់រូបនេះមានឈ្មោះង៉ែតលីទីហេតុប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅភូមិសាប្រុងជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តបៃលិនក្នុងនោះដែរជន់សង្ស័យបានប្រើហិង្សាដល់ខូខើយាយដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយជើមតារាចម្រៀងឋានៈចោតប្រកាន់ថានាយជើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនរហូតកើតមានជារឿងប្រច័ណ្ឌទើបធ្វើឲ្យជន់ដៃដល់ទ្រាំមិនបានក៏ស្ទុះជាកំហឹងបង្កការវាយតបទៅលើជន់រងគ្រោះតែម្ដងដើម្បីជ្រាបឲ្យកាន់តែច្បាស់សូមប្រិយមិត្តទស្សនានៅคลิปវីដេអូជាការរៀបរាប់ពីស្រីអ៊ីតដូចតទៅសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់បងប្អូន
សូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា